វាយបង្គំព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទនេះឡើងក្បូនញាតិញោមមើលពីក្រោយថ្មអាត្មាសិតតែទឹកហើយក្នុងត្រើយនៅក្នុងវត្តយើងពូ5000ដើមទេបានពោដោយសេចក្តីគោរពស្រឡាញ់រាប់អានអរិយមិត្តទាំងឡាយជាទីគោរពស្រឡាញ់រាប់អាននិងជាទីសក្ការៈវិលមកជួបសាជាថ្មីឡើងវិញនៅប្រធានបទដែលតកតងជាមួយនឹងរបៀបវិរៈអ្វីដែលយើងចង់បាននៅក្នុងថ្ងៃនេះអាត្មានឹងបានមកជួបសន្ទនាតកតងជាមួយនឹងសេដ្ឋកិច្ចនិងនយោបាយថាតើព្រះសង្ឃព្រះពុទ្ធសាសនាពាក់ព័ន្ធអ្វីខ្លះជាមួយនឹងសេដ្ឋកិច្ចនិងនយោបាយជាការពិតណាស់កាលពីព្រឹកមិញយើងបានសម្ដែងរួចហើយអំពីសេដ្ឋកិច្ចប៉ុន្តែចង់បំភ្លឺបន្ថែមទៅទៀតថាចំពោះសេដ្ឋកិច្ចដែលអាត្មាបានលើកឡើងមកញាតិញោមប្រហែលជាប្លែកហើយព្រោះមិនដែលឮទេពាក្យនឹងថាហេតុអីបានជាព្រះអង្គថាព្រះពុទ្ធសាសនាជាសាសនាសេដ្ឋកិច្ចហេតុអីបានជាព្រះអង្គលើកឲ្យប្លែកហាក់ដូចជាពួកក្រហោះទេធម៌នឹងជាធម៌របស់ក្រហោះនឹងហើយធម៌ក្រហោះក្តីធម៌បុព្វជិតក្តីពាក្យថាសេដ្ឋកិច្ចគេមិនមែនប្រើសម្រាប់តែមួយមុខទៅលើតែមុខជំនួញណាមួយទេពាក្យថាសេដ្ឋកិច្ចហ្នឹងគឺភាពរីកចម្រើនភាពរីកចម្រើនខ្ពង់ខ្ពស់ឧត្តមឧត្តមណាគឺប្រយោជន៍គ្រប់បែបយ៉ាងដែលយើងទទួលបានហើយសូមជម្រាបជូនថាប្រយោជន៍លោកអ្នកសពបរោះស្រីប្រុសទាំងអស់លោកមេត្តាបានជ្រាបថាប្រយោជន៍ព្រះពុទ្ធសាសនាសម្ដែងប្រយោជន៍3ទិដ្ឋធម្មិកថប្រយោជន៍ប្រយោជន៍បច្ចុប្បន្នសម្បរាយិកថប្រយោជន៍ប្រយោជន៍ក្នុងពេលដែលយើងស្លាប់ទៅហើយនៅមានប្រយោជន៍ទៀតណាហើយក្នុងកំណើតបដិសន្ធិហ្នឹងគឺបានបដិសន្ធិល្អហ្នឹងហើយដែលហៅថាប្រយោជន៍វាអត់ធ្លាក់នរកមិនធ្លាក់នរកមិនធ្លាក់ទៅកាន់អបាយមិនកើតជាប្រែតមិនកើតជាសត្វតិរច្ឆានមិនកើតជាអសុរកាយចឹងបើបានកើតរមែងកើតជាមនុស្សបើមនុស្សនោះព្រោះតែប្រយោជន៍ខាងដើមហៅថាសម្បរាយិកថប្រយោជន៍ដែលបានមកតអំពីទិដ្ឋធម្មិកថប្រយោជន៍ប្រយោជន៍បច្ចុប្បន្ននេះប្រយោជន៍នេះឯងដែលលើកតម្កុំតម្កើងយើងឲ្យបានដល់នៅភាពជោគជ័យក្នុងការកើតមកវិញបើកើតមកវិញកើតជាមនុស្សមនុស្សនោះក៏រមែងមានកាយសម្បទាគ្រប់គ្រាន់មិនខ្វិនមិនខ្វង់មិនថ្លង់មិនកោមិនងឹតភ្នែកមិនខ្វាក់មិនកពិតច្រមុះកពិតតិចមិនកបុតជើងកបុតដៃមិនផតមិនកោមទ្រង់ទ្រាយកម្ពស់កពោលល្មមសំរុំល្អស្អាតគួរជាទីពេចពិលរមិលមើលគួរជាទីជ្រះថ្លាគួរជាទីគោរពគួរជាទីរាប់អានគួរជាទីបូជាដល់មនុស្សនិងទេវតាទាំងឡាយព្រោះតែសម្បរាយិកថប្រយោជន៍ដ៏ប្រសើរនេះហើយទើបធ្វើឲ្យយើងកើតមានរូបសម្បត្តិគ្រប់គ្រាន់ល្អហើយថែមទាំងបញ្ញាសម្បត្តិនឹងជាអ្នកចេះដឹងមិនល្ងងខ្លៅទេជាអ្នកចេះដឹងជាអ្នកមានប្រាជ្ញាវុធីចម្រើនលូតលាស់ដុះដាលរមែងដោះស្រាយនៅបញ្ហាគ្រប់បែបយ៉ាងបានដោយឆាប់រហ័សចម្រើនអញ្ចឹងសម្បរាយិកថប្រយោជន៍មិនត្រឹមតែប៉ុណ្ណឹងធ្វើឲ្យកើតមកក្នុងត្រកូលខ្ពង់ខ្ពស់មានស័ក្តិមានយសហើយយើងក៏កុំថ្កើងដោយខ្លួនឯងមានប្រាជ្ញាទទួលបុណ្យទទួលអំណាចទទួលឫទ្ធានុភាពទទួលទ្រព្យសម្បត្តិទទួលកេរមរតកទទួលស័ក្តិទទួលបុណ្យតវងតត្រកូលចម្រើនលូតលាស់ឡើងមិនខ្វះដូចគ្នាណាលោកម្ចាស់ គ្រប់ព្រះអង្គអញ្ចឹងនឹងសម្រាយិកថប្រយោជន៍ញាតិញោមពុទ្ធបរិស័ទស្រីប្រុសប្រយោជន៍បែបហ្នឹងនឹងប្រយោជន៍ក្នុងពុទ្ធសាសនាដែលព្រះអង្គសម្ដែងនឹងហើយជាសេដ្ឋកិច្ចសេដ្ឋកិច្ចមិនរីងស្ងួតណាសេដ្ឋកិច្ចមិនបាត់បង់សេដ្ឋកិច្ចមិនសាបសូន្យសេដ្ឋកិច្ចមិនរសាត់ទៅឆ្ងាយហើយរមែងមានបុណ្យមានស័ក្តិមានទ្រព្យមានសម្បត្តិមានប្រាជ្ញាវុឌ្ឍិចម្រើនហើយមានញាតិមានបងប្អូនមានបរិវារសុទ្ធតែជាអ្នកចេះដឹងប្រកបដោយធម៌ប្រកបដោយគុណសម្បត្តិប្រកបដោយកុសលបើកភ្នែកឡើងឮតែសំឡេងល្អថាហូបទៅបរិភោគទៅប្រើប្រាស់ទៅមើលទៅឃើញទេនេះឮសំឡេងល្អមើលឃើញរូបល្អនេះល្អនេះរបស់នេះស្អាតរបស់នេះគួរពេញចិត្តរបស់នេះគួរប្រាថ្នាបាននៅសម្បត្តិក្លិនសូម្បីតែចូលបន្ទប់ហ្នឹងគឺស្អាតណាស់បងចូលបន្ទប់គេហ្នឹងស្អាតបន្ទប់នោះមានក្លិនល្អបន្ទប់នោះមានខ្យល់អាកាសសធាតុចេញចូលល្អប្រកបដោយផាសុកភាពមានសួនមានច្បារដំណាំមានឈើព្រៃមានសពគ្រប់សម្រាប់បំពេនៅចិត្តជាអារម្មណ៍ល្អជារបស់ល្អជារូបល្អសម្លេងល្អក្លិនល្អរសជាតិសម្ភារៈហូបចុកនេះក៏ល្អល្អប្រណិតប្រណិតម្ហូបអាហារចំណីគ្រឿងបរិភោគជាគ្រឿងប្រណិតប្រណិតនេះសម្បរាយិកថប្រយោជន៍នឹងប្រយោជន៍សំបីបើយើងសម្បូរបោបែបពីបច្ចុប្បន្ននឹងហើយដែលជាប្រយោជន៍ហៅថាទិដ្ឋធម្មិកថប្រយោជន៍បច្ចុប្បន្ននឹងសម្បូរបោបែបហើយដល់តែសម្បរាយិកថប្រយោជន៍ឲ្យយើងរឹតតែសម្បូរទៅទៀតណាឲ្យយើងរឹតតែសម្បូរទៅទៀតលោកពោលថាអ្នកមកកាន់ទីភ្លឺហើយទៅចាប់កំណើតថ្មីទៀតកើតកន្លែងណាកន្លែងណាទីណាភពណារមែងភ្លឺទៀតភ្លឺជាងមុនណាប្រសើរភ្លឺទៀតមិនងឹតទេសពបរោះទាំងឡាយដោយអានុភាពនៃសម្បរាយិកថប្រយោជន៍ដែលតអំពីទិដ្ឋធម្មិកថប្រយោជន៍នេះទៅសំបីដួងចិត្តជាចិត្តល្អជាចិត្តប្រាជ្ញបណ្ឌិតជាចិត្តដែលមិនមានសេចក្តីក្តៅក្រហាយហើយមិនមានលោភៈទោសៈមោហៈអីដែលជាកិលេសទាញទម្លាក់យើងឲ្យទៅកាន់អបាយក៏ទេព្រោះអីព្រោះបរិបូរអំពីខាងដើមមានដើមទុនហើយមានផលហើយនេះប្រយោជន៍នេះហើយសេដ្ឋកិច្ចរបស់ពុទ្ធសាសនាទៅរកឯណាទៀតម្យ៉ាងមួយទៀតសពបរោះបកករណាម្ចាស់លោកជ្រាបហើយលោកបានរៀនលោកដឹងប៉ុន្តែញាតិញោមខ្លះលោកមិនបានរៀនដឹងទេសេដ្ឋកិច្ចនៅក្នុងព្រះពុទ្ធសាសនានេះបានលើកឡើងច្រើនដល់អន់លើហើយពីម្សិលមិញពីព្រឹកមិញឥឡូវនេះល្ងាចនេះក៏លើកបន្តទៅទៀតដោយអានុភាពនៃកុសលផលបុណ្យអានិសង្សដែលយើងស្គាល់ប្រយោជន៍នេះទើបធ្វើអ្វីអ្វីបាននៅប្រយោជន៍លោកស្វែងរាល់ថ្ងៃនឹងស្វែងរកអ្វីមិនមែនស្វែងរកប្រយោជន៍ទេឬទាំងក្រហោះទាំងបុព្វជិតថាសុទ្ធតែរឿងដែលយើងស្វែងរកដើម្បីសេចក្តីសុខនិងសេចក្តីចម្រើនគឺជាប្រយោជន៍ដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលជាអង្វែងសំបីតែលោកអាចារ្យវេចង្ហាន់ក៏អញ្ចឹងដូចគ្នាអត្ថាយៈហិតាយៈសុខាយៈឃើញទេដើម្បីជាប្រយោជន៍ដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីសុខដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមដូច្នេះអ្វីដែលពួកយើងប្រាថ្នារាល់ថ្ងៃនេះក៏ត្រូវការប៉ុណ្ណឹងផលនេះនឹងជូនលោកអ្នកជាសពបរោះទាំងឡាយដែលប្រាថ្នាប្រយោជន៍ហើយជាអ្នកស្គាល់ប្រយោជន៍នោះជាអ្នកប្រតិបត្តិដើម្បីប្រយោជន៍ទាំងអស់នោះមានប្រយោជន៍ទាំង3ឥឡូវអស់ពីរហើយទិដ្ឋធម្មិកថប្រយោជន៍សម្បរាយកថប្រយោជន៍ប្រយោជន៍មួយទៀតគឺបរមត្ថប្រយោជន៍បានន័យថាជាប្រយោជន៍ក្នុង លោកតរប្រយោជន៍ណាជាទីបំផុតនៃជាតិនឹងបានទៅកើតនៅឯណាទៀតក៏ទេ គឺមានសមត្ថភាពរំលត់ទុក្ខណាមានសមត្ថភាពរំលត់ទុក្ខអស់សេចក្តីទុក្ខអស់ទៅនៃទុក្ខអស់ទៅនៃវដ្តដាក់ទុក្ខអស់នៅការវិលកើតចាស់ឈឺស្លាប់អត់មានទៀតទេអត់កើតទៀតទេបានន័យថាអត់មានទៀតអត់មានទុក្ខទៀតអត់កើតទុក្ខទៀតទេអត់លំបាកទៀតទេសាធុសពបរោះទាំងឡាយនេះគឺជាប្រយោជន៍ទាំង3ដែលយើងទាំងឡាយគប្បីជ្រាបយ៉ាងនេះចឹងប៉ុណ្ណឹងទុកជាបុណ្យទុកជាការស្ដាប់ហើយជាសតិបញ្ញារបស់ញាតិញោមពុទ្ធបរិស័ទយល់នៅក្នុងប្រយោជន៍ដែលឈ្មោះថាសេដ្ឋៈសេដ្ឋីសេដ្ឋានំសេដ្ឋនៈសេដ្ឋៈសេដ្ឋៈអឺភៈណੰណាអញ្ចឹងសេដ្ឋៈនេះគឺចម្រើនឧត្តមឧត្តមខ្ពង់ខ្ពស់យ៉ាងនេះឯងសូមលោកទាំងឡាយប្រកបដោយសេដ្ឋៈសូមអនុមោទនា។